បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺថាម៉ូដខ្សែកស្វារ៉េក៏ដូចជាកវលអីយើងថាធ្វើដាំឲ្យមកច្រើនទៀតហើយឥឡូវនេះខ្ញុំលើកជូនពុកម៉ែបងប្អូនមើលថាម៉ូដនេះវាស្អាតកម្រិតម៉េចណាបាទសម្រាប់ម៉ូដនេះផងដែរបើសិនជាបងបងស្រឡាញ់បែបរៀងមកជុំកបាទពាក់មកជុំកគឺថាស្អាតមែនតើណាបាទម៉ូដគេនេះគឺរៀងកន្លងកតែម្ដងរបៀបដូចអប្សរាជើងអញ្ចឹងណាបាទគឺពាក់រៀងកន្លងកបាទម៉ូដនេះគឺស្អាតណាស់បងប្អូនណាបាទពាក់នឹងកគឺចេញមកគឺបែបប៉ណិតតែម្ដងហើយវាមានជាមួយនឹងកវលបាទកវលនេះអាចពាក់ជាឈុតបានណាបងប្អូនហើយជាមួយនឹងខ្សែដៃផងដែរបាទបងប្អូនអាចមើលបានណាបាទជាមួយនឹងពលឺត្បូងកាតដាំអីគឺថាចេញចាំងតែម្ដងបាទពាក់ចំណូលគ្រឿងពេជ្របានបងប្អូនជាមួយនឹងទឹកដៃជាងខាងយើងគឺធានាឲ្យសម្រាប់បងប្អូនដែលចូលចិត្តបែបរៀងបាទអឺពីរជាន់អីចឹងណាបាទរបៀបរៀងពីរជាន់អីមើលទៅម៉ូដនេះគឺស្អាតមែនតើបាទតូចល្មមទេបើតែពីរជាន់ហ្នឹងប៉ុន្តែគឺតូចល្មមដែរទេបងប្អូនបាទម៉ូដនេះគឺថាស្អាតមែនតើហើយគេមានតំណាបតោងគេមកតំណក់យ៉ាងទៀតបាទគឺតាក់ទាញបាទហើយម៉ូដផងគេហ្នឹងក៏មានជាខ្សែដៃផងដែរបងប្អូនណាបាទវាជាខ្សែដៃបាទបងប្អូនអាចមើលជាឈុតមានខ្សែដៃមានជាកវលអីចឹងណាបងប្អូននេះបាទសុទ្ធតែជាម៉ូដដែលទើបនឹងធ្វើឲ្យក្តៅក្តៅដាំឲ្យថ្មីថ្មីតែម្ដងជាមួយនឹងហាងអំវាយបាទធានាទឹកដៃបាទធានាជាមួយនឹងគ្រឿងបាទពាក់ចេញទៅគឺថាតំណិតចំណាយលុយតិចបងប្អូនបាទសារ៉េយើងមានចាប់ពី300ជាងឡើងបងប្អូន350 380អីឡើងទិញបានហើយសម្រាប់ម៉ូដនេះផងដែរគឺយើងធំຂະຫນាតប៉ុណ្ណេះគឺបងប្អូនអាចបាទចាប់ពី600 500ជាងឡើងទៅបាទតាមធំតាមប្រវែងកធំតូចអីនេះអាចទិញបានណាຂະຫນាតប៉ុណ្ណេះបាទបងប្អូនអាចមើលបានណាបងប្អូនបាទស្អាតមែនតើជាមួយនឹងពលឺចរណៃត្បូងអីគឺថាចាំងបាទនេះគឺគេថតជាមួយនឹងកាមេរ៉ាស៊ីនផ្ទាល់ផ្ទាល់តែម្ដងបងប្អូនឃើញបាទវាត្រូវជាមួយនឹងពលឺត្បូងគឺភ្លើងទីមកគឺផ្លាតឆ្វាច់ឆ្វាច់ដាំផ្លេកតែម្ដងចុះតម្រាំបងប្អូនពាក់ទៅកម្មវិធីបាទត្រូវជាមួយនឹងភ្លើងផ្លេកផ្លេកពាក់នៅកម្មវិធីរៀងលឿងលឿងសតុំសតុំហ្នឹងគឺថាភ្លឺស្អាតចាំងឆ្វាច់តែម្ដងហើយបងប្អូនអ្នកប្រើប្រាស់គ្រឿងអលង្ការគ្រឿងពេជ្រស្រាប់ទៀតពាក់គ្រឿងចេះចេះទឹកដៃជាងហើយត្បូងអនចេះទៀតគឺគ្មានដឹងថាយើងពាក់ត្បូង basic លេខ1អីចឹងទេណាគេប្រកាសជាថាយើងពាក់ពេជ្រហើយព្រោះយើងអ្នកពាក់ពេជ្រស្រាប់បងប្អូនបាទអ្នកពលឺត្បូងអីគឺថាចាំងស្អាតតែម្ដងបងប្អូនអាចមើលបានណាបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តកុំភ្លេចហាង MY នៅចកាដងបរិយាថ្មីមួយមកពីខ្លាំងទ្វារបាទចូលក្នុងផ្លូវធំខ្លាំងទ្វារក្នុងបរិយាហ្នឹងត្រឹមតែ500ម៉ែត្រទេមកបាទផ្ទះ236ផ្លូវលេខ7ហើយបងប្អូនមានម៉ូតក៏អាចកំងបានដែរជាមួយនឹងទឹកដៃគឺធានាឲ្យបាទស្អាតពេញចិត្តតែម្ដងណាអញ្ចឹងអរគុណការគាំទ្ររបស់បងប្អូនបាទនិងការជួយ like ជួយ share បងប្អូនបាទអរគុណច្រើនតំណាងអរបាទ។